យើង update ម៉ូតូយើងយើងបាន modify ចង់ modify ឡើងទៅជាត្រៃតែត្រៃនេះលក្ខណៈ budget low budget ខ្ញុំយកអីខ្ញុំធ្វើនៅសល់ផ្ទះនេះជាកាត់ដបូនយូរហើយទិញទុកដាក់ MSX ឬក៏អាគប់អីដាក់កែដូចត្រៃហ្នឹងហើយអានោះកាត់ដបូវាពីមុខហើយយើងយកទៅដាក់ធ្វើជាខំម៉ាស៊ីនវាតំណងមួយយ៉ាងដែរខ្ញុំបាញ់ពណ៌ខ្មៅស្អាតហើយខ្ញុំមានភ្លើងមុខខ្ញុំទិញមកគឺជាគៀងពួក CRS ហ្នឹងមកយកមកដាក់ពួកហ្នឹងឲ្យវាឃើញស្អាតគៀងវាស៊ីមួយនឹងកាត់ដបូមុខហើយអាបោមុខនេះខ្ញុំមិនទាន់ដល់គឺខ្ញុំដល់យកបោមុខចេញដើម្បីដាក់កៅស៊ូដាក់កៅស៊ូអុកកៅស៊ូបងស៊ូបងមកឃើញស្អាតខ្ញុំបាញ់ថ្នាំខ្មៅនៅក្នុងក្រោយម៉ាស៊ីនហើយមកទៀតម៉ាស៊ីនហ្នឹងទៅពេលយើងដាក់តែអាទៅវាចេញជា CRS អាខាងដែរពេលដាក់ស្អាតហ្នឹងបងក្រងទៅស៊ីម៉ាស៊ីនហ្នឹងវាអត់ឃើញជាតួម៉ាស៊ីនផ្ដេកទេវាដូចជាម៉ាស៊ីនឈរយ៉ាងពេលយើងដាក់តែទៅវាឈរមកអញ្ចឹងអ្នកនៅបានក៏បានខាងទៀតដល់ឃើញម៉ាស៊ីនផ្ដេកទេអញ្ចឹងទៅវាស្តៀងត្រៃ CRS ដែរហើយក៏ទៅក្រោយខ្ញុំក៏ទិញមកដែរដូរឲ្យវាជំនួយជួយដល់ស្លាកវិញជាងរបស់ CRS ដល់ប៉ុណ្ណឹងឯងនឹងប្រអប់ដៃឯងដៃប្រហែលជាមិនដូរទេប៉ុណ្ណឹងទេគាត់ដាក់ប្រអប់ដៃជាប្រអប់ដៃការពារដៃហ្នឹងនៅស្តៀងហើយជាងមុខ update តទៀតសម្រាប់សិនម៉ូតូនេះខ្ញុំទិញមកទៅទូថ្លៃទិញខ្ទង់100ជាងគិត200តែវាវល់ភាសាយកមកសាភ្លើងនឹងគេកាត់តអស់ហើយហើយម៉ាស៊ីនក៏លន់ដែរលន់លន់ហើយខ្ញុំយកទៅបាត់ទៅដូចជាស្ងាត់តែទៅជាហុយវិញហើយតិចតិចចាំមើលសិនយើងរៀបកៅអស់សិនខ្ញុំគិតពីម៉ាស៊ីនតាំងក្រោយហើយយើងនេះយើង update ឆឹងហើយហើយកាលយកមកកុងទ័រក៏វាអត់ដែរដែរកុងទ័រនេះខ្ញុំជា fill ដាក់ថ្មីទេ fill ទៅដាក់ fill ខ្ញុំ fall fill ហើយយកមកជាទៅដាក់ទៅលេងវាចេញជារូបដែរដោយសារតែវាអត់នេះទេតែវាដាច់ដាច់ check បាត់ហើយអត់មាន load check ទេហ្នឹងហើយសោអាឆាក់គ្រឿងដូចជានៅថ្មីមកគួសមដែរបងប្អូនវាមិនឆាក់សារតែពីច្រើនប្រអប់មិនសិននេះវាបាក់ក